ជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិវីដេអូថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូនពីវិធីលាបក្លៀកដែលធ្វើឲ្យក្លៀករបស់បងប្អូនភ្លឺរលោងបំបត្តិក្លិនមិនល្អនិងដោះស្រាយរាល់បញ្ហាក្លៀកមិនថាបរិសុទ្ធឬនារីទេតែងតែប្រឈមនឹងបញ្ហាក្លិនក្លៀកនិងក្លៀកខ្មៅប្រសិនបើបងប្អូនកំពុងស្វែងរកវិធីបំបត្តិក្លៀកខ្មៅនិងក្លិនមិនល្អរូបមន្តនេះគឺសម្រាប់បងប្អូនអាចលាបឡេនេះនៅលើជង្គង់កែងដៃនិងកន្លែងដែលខ្មៅខ្លាំងផ្សេងទៀតដែលបងប្អូនចង់ឲ្យសរូបមន្តនេះប្រើបានទាំងបុរសនិងនារីតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលបងប្អូននឹងត្រូវការគឺម្សៅមីណាគុជខ្យងម្សៅរមៀតឡែលាបក្លៀក Idol BL Cream Maida B និងវីតាមីន NNO ដំបូងបងប្អូនត្រូវដាក់ម្សៅមីណាគុជខ្យងមួយខ្លងចូលទៅក្នុងចានស្អាតមួយម្សៅមីណាគុជខ្យងសម្បូរទៅដោយវីតាមីន E និងម្សៅគុជធ្វើឲ្យស្បែករបស់បងប្អូនរលោងនិងផ្ដល់ឲ្យបងប្អូននូវពន្លឺស្បែកដែលមានសុខភាពល្អបន្ទាប់មកទៀតដាក់ម្សៅរមៀតមួយខ្លងម្សៅរមៀតគឺស័ក្តិសមសម្រាប់គ្រប់ប្រភេទស្បែកសូម្បីតែស្បែកស្ដើងងាយប្រតិកម្មបង្រួមរញើសបំបត្តិស្នាមអាចខ្មៅនិងអាចរុយក៏ច្របល់គ្រឿងផ្សំទាំងពីរមុខនេះឲ្យបានម៉ត់ល្អបន្ទាប់មកទៀតដាក់ឡេលាបក្លៀក Idol ចំនួន1ខ្លងឡេលាបក្លៀក Idol ជួយឲ្យក្លៀកសភ្លឺថ្លាម៉ត់រលោងបន្តឹងរញើសបន្ទាប់មកទៀតដាក់ BL Cream ចំនួន1ខ្លងផលិតផលក្រែម BL គឺជាក្រែមដែលធ្វើឲ្យស្បែកសដ៏មានប្រសិទ្ធភាពរួចហើយដាក់ Maida B មួយទីបក្រែម Maida B អាចការពារការឡើងកន្ទួលរមាស់ឬក្រហមចុងក្រោយបងប្អូនត្រូវដាក់វីតាមីន NNO ចំនួន2គ្រាប់វីតាមីន NNO គឺជាប្រេងបំប៉នដែលផ្ដល់សំណើមនិងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺពីខាងក្នុងច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អឡេលាបក្លៀករបស់យើងគឺបានរួចរាល់ហើយបងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែសូមលាបឡេនេះនៅលើក្លៀកដែលស្អាតនិងស្ងួតជារៀងរាល់យប់មុនពេលចូលគេងលាងជម្រះចេញនៅពេលព្រឹកប្រើឡេនេះជារៀងរាល់យប់បងប្អូននឹងឃើញភាពខុសប្លែកគ្នាក្នុងរយៈពេល7ថ្ងៃចាប់ពីពេលនេះតទៅបងប្អូននឹងមានក្លៀកដែលទន់រលោងនិងសជាងមុនអមដោយក្លៀកដែលគ្មានក្លិនសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ